បាទគ្រប់ជំរាបសួរអ៊ំពូពុកម៉ែបងប្អូនបាទថ្ងៃនេះដែរគឺក្រៅពីការងារបាទក្រុមហ៊ុនខ្ញុំបាទឆ្លៀតមកលេងស្រុកកំណើតនៅឯខាងស្រុកគោលខេត្តតកែវណាបាទហើយក្នុងដងពេលអ៊ំទូកនេះបាទហើយព្រឹកឡើងក្រោកមកគឺបាទជាមួយធម្មជាតិសំប្រងជាពិសេសឆ្កែរបស់ខ្ញុំបាទអាពីលបាទវាឆ្លាតដាក់ចំណីដល់ឲ្យវាហើយពុកម៉ែបងប្អូនឃើញអញ្ចឹងនេះបាទព្រឹកឡើងនៅជនបទយើងគឺមានអីទេមានទេសភាពបែបហ្នឹងជុំវិញផ្ទះមានបន្លែបង្ការផ្លែឈើហូបចុកយើងមានការចិញ្ចឹមសត្វតាមបែបលក្ខណៈគ្រួសារជ្រូកមន់ទាហ្នឹងទុកក្រាន់បាទជួបជុំពុកម៉ែបងប្អូនយើងពេលមកលេងផ្ទះម្ដងគឺយើងអាចបាទចាប់យកទៅហូបអញ្ចឹងណាហើយព្រឹកឡើងពុកម៉ែបងប្អូនយើងគឺមកមានយកមែនតែនអ្នកខ្លះទៅស្រែអ្នកខ្លះរស់ស៊ីនេះរស់ស៊ីនោះហើយក្មេងៗក៏បាទព្រឹកឡើងក៏មានញឹកដែរគឺទៅរៀនបាទទៅតាមបាទការងាររៀងខ្លួនអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយនេះគឺជីវិតតាមជនបទគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនយើងបាទហើយកលេចមកមើលតិចគឺនេះជាការចិញ្ចឹមកណ្ដូបរបស់ពូរបស់ខ្ញុំបាទហើយការចិញ្ចឹមកណ្ដូបនេះគឺខ្ញុំបាទណែនាំឲ្យគាត់ចិញ្ចឹមណាហើយឥឡូវនេះគឺការចិញ្ចឹមកណ្ដូបរបស់គាត់គឺបានជិត1ឆ្នាំហើយបាទហើយការងារនេះគឺល្អមែនទែនសម្រាប់បងប្អូនយើងរស់នៅតាមស្រុកសាយកាណាក្រៅពីការធ្វើការងារកសិកម្មគឺយើងអាចធ្វើការចិញ្ចឹមសត្វនៅក្បែរផ្ទះគ្រាន់ចំណូលបាទប្រចាំថ្ងៃប្រចាំខែអញ្ចឹងណាហើយពូរបស់ខ្ញុំគឺគាត់ចិញ្ចឹមកណ្ដូបផងចិញ្ចឹមជ្រូកផងហើយមានមាន់ទីអីផ្សេងអញ្ចឹងហើយព្រឹកឡើងគឺគាត់មកមានញឹកពិសាគាត់ទៅរកស្មៅកណ្ដូបបាទឲ្យកណ្ដូបបានមុនពេលដែលគាត់ទៅធ្វើការងារផ្សេងអញ្ចឹងទៅហើយកណ្ដូបនេះគឺងាយស្រួលចិញ្ចឹមមែនតែនពុកម៉ែបងប្អូនយើងគឺចំណីវានៅជុំវិញផ្ទះយើងនឹងឯងមានស្មៅមានអីចឹងទៅហើយសម្រាប់កណ្ដូបវាស៊ីខ្លាំងលើប្រភេទស្មៅគ្រប់ប្រភេទហ្នឹងពុកម៉ែបងប្អូនហើយរុក្ខជាតិផ្សេងដូចជាដើមចេកស្លឹកចេកហ្នឹងគឺវាស៊ីទាំងអស់ហ្នឹងពុកម៉ែបងប្អូនហើយសម្រាប់ស្មៅហើយនឹងដើមចេកបាទបោះស្មៅវាជួយឲ្យកណ្ដូបស៊ីទៅឆាប់ធំលឿនបាទដោយសារវាមានប្រូតេអ៊ីនខ្ពស់ពេលកណ្ដូបស៊ីទៅវាបាទវាធ្វើឲ្យកណ្ដូបមានសុខភាពល្អឆាប់ធំធាត់បាទទាន់ពេលវេលាបាទហើយសម្រាប់កណ្ដូបមួយរងនេះគឺទំហំវា1ម៉ែត្រកន្លះគុណនឹង4ម៉ែត្រដែលពូខ្ញុំគាត់ដាក់ហ្នឹងគឺកណ្ដូបហ្នឹងចំនួន2គីឡូពងអញ្ចឹងគឺច្រើនមែនតើញាស់ល្អពុកម៉ែបងប្អូនយើងបាទអញ្ចឹងការងាយបាទហើយទីផ្សារក៏ល្អដែរអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនយើងអាចសាក់លបងទៅហើយសម្រាប់កណ្ដូបមួយរងនេះគឺវាអាចបានផលច្រើនគួរសមដែរពុកម៉ែបងប្អូនយើងអាចចន្លោះពី40ទៅ50គីឡូដែរហើយការតាំងពីចិញ្ចឹមដល់ប្រមូលផលហ្នឹងយើងអាចលក់បានហ្នឹងបានប្រហែលជា45ទៅ50ថ្ងៃហ្នឹងពុកម៉ែបងប្អូនយើងគឺយើងអាចចាប់បានហើយសម្រាប់កណ្ដូបនេះណាបាទអញ្ចឹងពុកពូខ្ញុំគាត់កំពុងតែដាក់ស្មៅឲ្យកណ្ដូបស៊ីពុកម៉ែបងប្អូននេះគឺទិដ្ឋភាពជាក់ស្ដែងនៅក្នុងរោងណាគឺច្រើនមែនតើពុកម៉ែបងប្អូនយើងហើយកណ្ដូបនេះគឺទូចលើពូខ្ញុំគាត់ថាតាំងពីញាស់មកដល់ឥឡូវហ្នឹងគឺអាយុវាត្រឹម10ថ្ងៃហ្នឹងតែខ្លះណាវាចាប់ដើមដុះស្លាប់ហើយគឺវាធំលឿនណាពុកម៉ែបងប្អូនយើងឲ្យដាក់ស៊ីស្មៅបាទស៊ីស្មៅធម្មជាតិយើងបាទតែកណ្ដូបយ៉ាត់មួយយ៉ាត់អាចងាប់យ៉ាត់ដោយសារវាស៊ីយើងយកចំណីវាស៊ីដែលវាមានសារធាតុពុលដូចនៅតាមសុខសាយកាអីយើងច្រូតទៅវាអាចមានពុលមានអីចឹងជៀសវាងពុកម៉ែបងប្អូនយើងបាទអរគុណច្រើនហើយកុំភ្លេចជួយ follow page របស់ខ្ញុំមួយបាទផងបាទអរគុណច្រើនមែនតើបាទ